ដល់ទីមួយទីពីរលើកដៃទីជាសញ្ញាទូលថ្វាយអង្គសត្រាដល់ពេលហោទីបីបានទាយពិតប្រកាសថាប្រវត្តិអង្គគាត់ថ្លៃព្រះអៃបុត្រវិសុទ្ធក្រៃសូមទូលឲ្យដាច់អីចេះអង្គព្រះខ្ញុំត្រៃគឺគ្មានថ្ងៃកើតជាស្ដេចចាក់ទេ មកជាក្នុងលោកនឹងជួបនឹងអ្នកត្រាស់ដឹងជាប្រពុតប្រកាសនៃព្រះសិរីសធោតញ៉នផុតផ្ទើកមានបុតមួយអញគួរទេបើតាមគិតអញអត់អាចចង់ឲ្យធ្វើស្ដេចចាក់ម្លេះទេដើម្បីគ្រប់គ្រងក្នុងកបលពោះសោះនឹងខ្មាស់គេ ឥឡូវហៅមួយចុងក្រោយរិះរេតំណែនទេមុខជាព្រះអង្គត្រាស់ជាវិជិត្រស្រីដូច្នេះមកកលក្ខណៈមួយនាំឲ្យទុកព្រួយដល់ប្របីដែរណាក់ដៃស្នងនាមកញ្ញាគឺសិរីមហាមយីស្រស់ពិសី ខ្ញុំសូមជម្រាបប្រណិភិយនីតិរទុគពាក្យពេចន៍ខ្ពស់ទាបឥឡូវណាស់ខ្ញុំរៀបរាប់អំពីដែលគាត់ផ្ទៃព្រះនាងមហាមយាទេវីអក្យនារីអវិស័យ